បងប្អូននេះបងប្អូនជួយមើលទាំងអស់គ្នាណាអឺចង់និយាយថាខុសត្រូវអីអត់មាននិយាយគ្នាទេបងចោលលេងមកលួយកាត់ខ្សែភ្លើងអញ្ចឹងអីនេះបងប្អូនហើយនេះកាត់ខ្ទង់ម៉ោង2ជប់ហ៎បងប្អូនហ្នឹងហើយចាំមើលបងប្អូនចាំមើលមុខគេណាគេមើលឆ្វេងមើលស្ដាំហើយគេស្ពីកាបូបនិយាយទៅឡើងអែមហ្មងណាចង់និយាយចឹងណាហើយបើសិនជាគាត់បានឃើញវីដេអូនឹងអីមើលមើលផងចាខុសត្រូវអីនិយាយគ្នាទៅពួកអីកាត់ខ្សែភ្លើងប៉ុណ្ណឹងបានលុយប៉ុន្មានខុសត្រូវអីសុំគ្នាទៅចាហើយអត់ដឹងទេថាកាត់ខ្សែភ្លើងចុះបើសិនជាមានព្រីភ្លើងមានអីឆក់ដោយប្រការណាមួយអីអត់មានគិតពីអាយុជីវិតទេហើយមួយទៀតការដែលយើងកាត់ខ្សែភ្លើងអញ្ចឹងបាបចាធ្វើឲ្យគេងងឹតគិតតែកណាងងឹតជីវិតយើងក៏ងងឹតដែរតែងងឹតរកអីអត់ទៅមុខទេចាសំខាន់បងប្អូនទៅមើលគាត់ណាគាត់មើលឆ្វេងមើលស្ដាំមើលម៉ូតូមើលអីចឹងណាលើកមុនពួកខ្ញុំបាត់អំពូលភ្លើងអស់មួយនឹកឃើញតែខ្ជិលឆែកកាមេរ៉ាឥឡូវនេះចាប់ផ្ដើមហើយនេះចាប់ផ្ដើមមើលឆ្វេងមើលស្ដាំមកកាត់ដែរកាត់ឆ្វាច់អូលូសូហ្មងណាចាហើយឡើងច្បាស់កន្លែងសំខាន់មើលទៅគាត់វ័យរបស់គាត់ក៏មិនជាអ្នកដែលចាស់ប្រហែលដែរបងប្អូនវ័យរបស់គាត់ក្មេងដែរមើលទៅឡើងសង្ហាហ្មងណាចង់និយាយចឹងឃើញហើយគឺឡើងសង្ហាហ្មងពាក់មួកពាក់អីចឹងមកហើយនេះមើលឃើញចាប់ផ្ដើមមើលឃើញកាមេរ៉ាបងប្អូនចាប់ផ្ដើមឃើញកាមេរ៉ាឃើញអីចឹងហើយមួកអីឡើងស្អាតឡើងសង្ហាហើយសំខាន់កវលអីឡើងពាក់ឡើង Chanel ទៀតណាកវលគាត់ឡើងស្អាតហ្មងចង់និយាយកាប់ទៅយើងជាខ្មែរដូចតែគ្នាទេខុសត្រូវអីនិយាយគ្នាទៅចង់បានអីសុំអីចង់និយាយចឹងណានឹងកវលគាត់ Chanel ទៀតបងប្អូនឃើញភ្នែកគាត់មើលឆ្វេងមើលស្ដាំចង់បានថាហើយគាត់ឡើងសង្ហាមើលមើលរៀងគាត់ឡើងដូចប្តីខ្ញុំហើយមិនលែងសើចណាបងប្អូនហើយទៅកាត់ខ្សែភ្លើងអើយបងបងចៅហើយបងចៅលេងចឹងចឹងអីនេះហើយគិតអីហ្នឹងរងថ្ងៃគិតអីហ្នឹងហ៎ដាក់ឲ្យមើលគេសេរីអាមិនចេះអមូមូមូឥឡូវបងប្អូនមើលមូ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 ដាក់ចូលហើយទៅហើយសំខាន់ខ្សែភ្លើងប៉ុណ្ណឹងលក់បានប្រមាណបងប្អូនបងប្អូនជួយគិតមើលរៀបលក់បានប្រមាណនេះទៅហើយថងមួយថាដូចឲ្យចែកទៅហើយបងប្អូនគេអត់ដាក់ហ្វឹបទៅលក់បាន1000ដុល្លារ។